បាទផ្ទះគឺឲ្យធម្មពលល្អដល់អ្នករស់នៅទាំងអស់គ្នាបាទដល់អ្នករស់នៅទាំងអស់គ្នាចឹងបានផ្ទះដែលមានច្រើនសន្តានហើយផ្ទះដែលខុសហុងស៊ុយគឺក៏វាមានច្រើនសន្តានដែរក្នុងករណីនេះខ្ញុំនឹងលើកជំរាបបងប្អូនថាផ្ទះជាច្រើនមួយចំណែកធំដែលយើងមិនបានគិតគូរអំពីផ្ទៃបាតបែរថាជន់ផ្ទាល់ដីករណីដែលផ្ទះដែលមិនសូវល្អផ្ទះដែលមិនសូវមានមនុស្សរស់នៅឬផ្ទះចំណាកស្រុកបាទធ្វើផ្ទះរួចយើងអត់បាននៅផ្ទះនោះទេផ្ទះដែលបងប្អូនពេញនិយមភាគច្រើនគឺផ្ទះដែលខាងក្រោមស្រឡះឬគេហៅថាផ្ទះតសថ្មឬតសឈើតែខាងលើជាឈើខាងក្រោមគឺធ្លុងតែម្ដងបាទដូច្នេះករណីនេះខ្ញុំចង់បញ្ជាក់ថាផ្ទះមិនអាចឲ្យចំហខាងក្រោមធ្លុងបានទេយើងត្រូវតែកឥដ្ឋដើម្បីបិទផ្ចិតពីព្រោះតែខាងក្រោមជាផ្នែកសំខាន់ជាគ្រឹះបាទផ្នែកសំខាន់នៃហុងស៊ុយដូច្នេះជាន់ក្រោមគឺត្រូវតែធ្វើឲ្យបានត្រឹមត្រូវបាទកឥដ្ឋបិទផ្ចិតមានបន្ទប់ទឹកមានកន្លែងគ្រប់បូជាមានជំនាញផ្ទះបាទបើសិនជាយើងរៀបចំបានផ្នែកត្រឹមត្រូវល្អវានឹងជួយទប់ស្កាត់ឲ្យយើងកាន់តែល្អប្រសើរដូច្នេះខ្ញុំបញ្ជាក់ជូនបងប្អូនថាផ្ទះដែលមានតសអណ្ដែតបាទន័យថាខាងក្រោមធ្លុងទៅតម្ដងអត់មានជាចាំងបិទចិត្តឬគេនិយមហៅថាផ្ទះឈើលើតសថ្មក្រោមឬក៏តសឈើក៏ដោយគឺត្រូវតែធ្វើឲ្យបានត្រឹមត្រូវបិទផ្ចិតពីព្រោះផ្ទះបែបនោះគឺច្រើនតែធ្វើរួចអត់សូវបាននៅម្ចាស់នោះអត់សូវបាននៅច្រើនតែចំណាកស្រុកទៅធ្វើអាជីវកម្មឬរកលុយដល់លំបាកបាទឬក៏គេហៅថាផ្ទះដែលមិនមានកន្លែងស្តុកនៅចរន្តឈីពីព្រោះខ្ញុំបានលើកតាំងពីឆ្នាំ2021មកច្រើនសន្តានច្រើនលក្ខណៈនៃទូផ្ទះបងប្អូនអាចធ្វើការកែតម្រូវបាទព្យាយាមយល់ពីចំណុចដែលខ្ញុំបានលើកទៅថាជាន់ក្រោមគឺជាគ្រឹះសំខាន់នៃហុងស៊ុយ។